ទសនិកជនជាទីគោរពនៅថ្ងៃពុធទី11ខែតុលាឆ្នាំ2023ប្រធានាធិបតីអ៊ុយក្រែនលោកវ៉ ოლოდ ីមៀសេលេនស្គីបានទៅដល់ទីស្ដ្នាក់ការគណ្ដារអង្គការ NATO ជាលើកដំបូងហើយនៅទីក្រុងព្រីហ្សែលនៃប្រទេសបេ ल्ज ីកដើម្បីស្វែងរកសភិវុឌ្ឍន៍បន្ទាយសម្រាប់រដូវរងាលើកទី2អំឡុងសង្គ្រាមជាមួយរុស្ស៊ី ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky នៅថ្ងៃពុធនេះបានបំពេញទស្សនកិច្ចទៅកាន់ទីស្តីការគណ្ដាររបស់អង្គការ NATO នៅអាយតិក្រុង Brussels នៃប្រទេសបេ ल्ज ីក្រោមក៏ដៅស្វែងរកជំនួយប្រព័ន្ធការការពារដែនអាកាសកំព្លឹងធំនិងក្របរុំសើវបន្ទាយមធ្យមដើម្បីជួយប្រទេសរបស់លោកឆ្លងកាត់រដូវរងាដ៏លឹកទី២អំឡុងពេលសង្គ្រាមជាមួយរុស្ស៊ីនេះបាទតាមការចែងផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃពុធទី11ខែតុលាឆ្នាំ2023អំឡុងទស្សនកិច្ចដំងបំផត់ទៅកាន់ទី ការរបស់ NATO គិតចាប់តាំងពីសង្គ្រាមឈ្លានពានរបស់រុស្ស៊ីបានចាប់បដើមកាលពីខែគຸមភៈឆ្នាំ2022លោក Zelensky បាននិយាយថាខែរងាប្រហែលខែខាងមុខនេះនឹងជាបញ្ហាប្រឈមដ៏ធំបំផុតរបស់អ៊ុយក្រែនថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានមុនពេលត្រូវជួបពិភាក្សាជាមួយក្រុមរដ្ឋមន្ត្រីការបរទេសមកពីអង្គការ NATO ក៏ដូចជាមកពីប្រទេសប្រចាំ20ផ្សេងទៀតដែលបានដល់ជំនួយយោធាឲ្យអ៊ុយក្រែននៅក្នុងក្រុមហៅថា Ukraine Defence Contact Group ដែលដឹកនាំដោយ អាមេរិកលោកប្រធានាធិបតីអ៊ុយក្រែនបាននិយាយដូចនេះថាពួកយើងកំពុងត្រៀមខ្លួនរួចរាល់ហើយឥឡូវនេះយើងត្រូវការការគ្រប់តរើពីឋានៈដឹកនាំអន្តរជាតិនៅឆោជាមួយលោកសាលែនស្គីអគ្គលេខាធិការ NATO លោក Jens Stoltenberg បាននិយាយថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin កំពុងត្រៀមលក្ខណៈជាថ្មីក្នុងការប្រប្រាស់រដូវរងាជីអាវុធសម្រាប់សង្គ្រាមរបស់ខ្លួនតាមរយៈកាវីប្រហាមកលើហេដ្ឋារចនាសម្ព័ន្ធធម្មពលនៅក្នុងប្រទេសអ៊ុយក្រែនលោក Themburk បានបន្តដូចនេះថាយើងត្រូវតែជួយទប់ស្កាត់រឿងនេះជាមួយការផ្ដាល់ប្រព័ន្ធកាពីដានកាសដែលកាន់តែទំនើបនិងមានសមត្ថភាពក៏បញ្ជាក់ថាសាររដ្ឋអាមេរិកបានផ្ដល់ចំនួនយុទ្ធាសរុប44,000លានដុល្លារឲ្យទីក្រុងគៀវតាមរយៈការផ្គត់ផ្គង់រកគ្រោះរອບសពគ្រឿងរកកើតរອບប៉ុនក្រំនិងក្របព្រំសាវរອບលៀនក្របក្តចាប់តាំងពីការឆ្លៀនពៀនរបស់រុស្ស៊ីប៉ុន្តែកម្រិតនៃការគាំទ្រហាក់កំពុងថមថយទៅវិញដែលសំដែងឲ្យឃើញតាមរយៈចំនួនផ្ទៃក្នុងនៅសភីអាមេរិកកាពី ថ្មីៗនេះដែលបានធ្វើឲ្យជំនួយអ៊ុយក្រែនត្រូវបានចាប់កេងយ៉ាងណាក្តីទីក្រុងវ៉ាសិនតោនត្រូវគេរំពឹងថានឹងព្យាយាមបនសាបក្តីបារម្ភរបស់សម្ព័ន្ធមិត្ត NATO នឹងអ៊ុយក្រែនផ្ទាល់ដោយធានាអះអាងថាអាមេរិកនឹងនៅតែបន្តបដិការគាំទ្រដល់អ៊ុយក្រែនជុំវិញមុខសង្គ្រាមអូសបន្លាយជាមួយរុស្ស៊ីកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា